អ្នកយកមកដាក់នេះមិនទៀតទេ ដឹងជាន់ត្រីស្អីទេក្តៅចង់ស្លាប់ ត្រង់សន្តិបើយើងមិនខំឲ្យប្រាក់មកយកតែក៏ដាក់ឆ្នាំង អ្នកខាងនេះគឺជាដីស្រែរបស់យើង អូមើលទៅវាល្អណាស់ឆ្នាំនេះដឹងតែបានផលច្រើនហើយមើលទៅ ចាអ្នកអើយកញ្ចេះធ្លុះហើយម្ដេចបានមិនយកអីចប់អាណិតប្តីដែលខំចិញ្ចត់បែកញើសទាំងថ្ងៃ រឿងគេម្លេះបើស្រឡាញ់គេទៅរកគេទៅ ខ្ញុំមិនបានស្រឡាញ់ទេអ្នកខ្ញុំគ្រាន់តែអាណិតចាមេណប់ដែលជាប្តីដែលខំចិញ្ចត់ត្រីបែរជាកញ្ជើនោះវាធ្លុះមិនក៏គេមិនយកអីចប់ចាស់ពោលថាសំណាប់យកដីស្រីយកបុរសបើស្ត្រីមិនចេះថែទាំទ្រព្យសម្បត្តិដែលប្តីរកបានទេនោះច្បាស់ជាខូចខាតជាពំខាន ចាំមើលបើយើងដូរប្រពន្ធជាមួយនឹងចៅមីនុបមកយកប្រពន្ធរបស់ចៅមីនុបមកធ្វើជាប្រពន្ធនោះនឹងត្រូវខាតបងអស់ប្រាក់ប្រមាណទៅចាំមើលបើសិនជាយើងជាម្ចាស់សំពៅដ៏ល្បីល្បាញនេះនុបមកនេះយើងមានការនិយាយពីរឿងដូរប្រពន្ធគ្នា ស្ថៃគ្រាន់តែខឹងខ្ញុំភ្លាមចង់ដល់ប្រពន្ធផ្លែតោះយើងនេះចាំអីទៀតទៅនិយាយរឿងដល់ប្រពន្ធ ខ្ញុំហៅឯងមកនិយាយអំពីរឿងដូរប្រពន្ធ នេះបដៃមានអ្នកណាមកដូរប្រពន្ធបែបទឹកទេ ឥឡូវមានហើយតើខ្ញុំក្រ អាដូរប្រពន្ធចឹងមិនដឹងថាសថីនេះព្រមមករស់នៅជាមួយខ្ញុំទៅ មិនអីទេអ្នកខ្ញុំព្រមនៅជាមួយអ្នក ថ្ងៃនេះខ្ញុំត្រីមកច្រើនណាស់អ្នកនេះឥឡូវនេះមេឃរាំងហើយ ចាអ្នកថ្ងៃនេះយើងក៏រកត្រីបានច្រើនដែរប្រញាប់យកត្រីតែស្លយើងរកត្រីបានច្រើនណាស់អ្នកខ្ញុំគិតថាយកត្រីនេះទៅចែកឲ្យអ្នកភូមិខ្លះឆៃ អូតាអ្នកព្រោះត្រីរកបានច្រើនដល់ចៃអីអ្នកភូមិខ្លះទៅក៏មិនដឹង ចាអ្នកអញ្ចឹងអ្នកយកត្រីនេះទៅជូនអ្នកភូមិចោះខ្ញុំនៅផ្ទះធ្វើម្ហូបឲ្យអ្នកឆៃ បាទអ្នក អូនេះថ្ងៃនេះខ្យល់អ្វីបត់អ្នកមកដល់ផ្ទះខ្ញុំ អូដោយសារតែខ្ញុំនិងប្រពន្ធខ្ញុំទៅជិះត្រីបានច្រើនណាស់ចង់យកមកចែកអ្នកហ្នឹង ថ្ងៃនេះប្រពន្ធអ្នកនឹកឃើញអ្វីបានគិតថាយកត្រីមកចែកដល់អ្នកភូមិព្រោះសំមួយដងក៏សុំទិញគឺនាងមិនឲ្យទេ គាត់តែវាមានរឿងតិចតួចក្នុងគ្រួសារអ្នកកំគិត អូអញ្ចឹងទេអ្នកអញ្ចឹងខ្ញុំអរគុណហើយអ្នក នេះអ្នកត្រី អញ្ចឹងខ្ញុំអរគុណអ្នកហើយ ខ្ញុំគិតថាលាអ្នកទៅផ្ទះសិនណាអ្នក ចុះអរគុណហើយអ្នកទៅចុះទៅអ្នកគេជិះមកអឺស្តាយអើយអ្នកអើយចៅមានរតនាហើយ អញ្ចឹងចូលអង្គុយលេងសិនណាអញ្ចឹងអង្គុយនេះ អរគុណហើយអ្នកអូអ្នកហើយអ្នកឯងជាពីណាគេដែលមកនៅផ្ទះចៅមីឡូបង រឿងហ្នឹងវាវែងឆ្ងាយណាស់អ្នកអូអ្នកប្តីមកល្មមអ្នកប្តីអ្នកមកលេងអ្នកអញ្ជើញទៅអង្គុយលេងជាមួយអ្នកសិនចោះខ្ញុំគិតថាទៅរៀបចំបាយសម្លឲ្យអ្នកឆៃសិន បាទអ្នក មកមកអ្នកខ្ញុំមានរឿងសួរអ្នកបន្តិចមើល សួរមកអ្នក តើអ្នកអំបញ្ញមិញជាពីណាគេ អូក៏ជាប្រពន្ធរបស់ខ្ញុំហ្នឹងអ្នក ហើយចុះនាងខាត់ដែលជាប្រពន្ធអ្នកពីមុនទៅណាបាត់ហើយ អូខេគឺទៅរស់នៅមួយជាមួយសថីមិនដែលជាម្ចាស់សំពៅបាត់ហើយអ្នក ហេតុអីបានទៅនៅជាមួយស្ត្រីចុះអ្នកនេះត្រូវអ្វីនឹងអ្នកបានជាអ្នកថាជាប្រពន្ធមកនៅជាមួយនឹងអ្នកបែបនេះ ដោយសារតែមានរឿងបន្តិចបន្តួចទៅធ្វើឲ្យលោកសថីចង់ដូរប្រពន្ធជាមួយនឹងខ្ញុំហ្នឹងអ្នក អូអញ្ចឹងអ្នកដូរប្រពន្ធជាមួយនឹងលោកសេដ្ឋីចុះនាងម្នាក់នេះអឺដែលថាប្រាប់នាយឲ្យយកត្រីទៅឲ្យយើងពីមុនហ្នឹងមែន ហ្នឹងហើយអ្នកគឺគេហ្នឹងហើយ អូមើលទៅនាងនេះចរិតចរិយារបស់នាងល្អជាងនាងខាត់ឆ្ងាយណាស់មើលទៅនាងសុភាពបែបរំទុំជាងនាងនោះទៀតនាងនោះគឺពិបាកណាស់ បាទហើយអ្នក អូក៏ប៉ាត់រឿងក្បែរនឹងទេឯអ្នក អញ្ចឹងខ្ញុំគិតលាអ្នកថាទៅផ្ទះវិញហើយព្រោះអីត្រូវរៀបចំបាយទឹកឲ្យកូនឆី បាទអ្នកទៅចុះអ្នក អេឈើនេះគឺជាឈើក្រអូបនេះតើឬក៏អ្នកប្តីមិនដឹងថាឈើនេះមានតម្លៃអ្នកប្តី មានការអីអ្នក ខ្ញុំមានរឿងចង់សួរអ្នកបន្តិចតើឈើនេះអ្នករកមកពីណា អូគឺខ្ញុំទៅកាប់មកពីក្នុងព្រៃហ្នឹងណាអ្នក តើវានៅមានច្រើនទៀតទេអ្នក ដឹកបំប្រាំងប្រទេសទៀតក៏មិនអស់ដែរ អញ្ចឹងអ្នកឆាប់មកប្រមូលមកឲ្យអស់ដើម្បីយកមកដាក់ផ្ទះយើង តើផ្ទះយើងខ្វះអស់មែនទេបានអ្នកឲ្យខ្ញុំទៅកាប់យកមកបន្ថែមទៀតនោះ អ្នកធ្វើតែតាមខ្ញុំទៅអ្នក បាទអ្នកចង់ខ្ញុំទៅកាប់យកមកឲ្យ អើយខ្ញុំឮថាប្រពន្ធអ្នកឯងពីមុនណាធ្វើផ្ទះធំស្កឹមស្កៃមិនដឹងថាគេរកស៊ីអ្វីទេ រឿងរបស់គេទេហើយវាមិនជារឿងរបស់ខ្ញុំទេហើយខ្ញុំក៏មិនក្រទ្រព្យសម្បត្តិដល់ថ្នាក់ហ្នឹងដែរ ណាហើយមកយកអានេះទៅបោះចោលបន្តិចកូននេះ